ជំនួបមួយគូចុងក្រោយនេះហ្គេមទី3នេះអ្នកឈ្នះគឺបានអត្ថប្រយោជន៍ធំមួយនិងគេចផុតអត្តគុណវិបត្តិតូចមួយគុណវិបត្តិធំមួយឈ្នះគឺបានលេខ6 regular season ហើយបានទៅ playoff អ្នកចាញ់ say hi to challenger cup អើយស៊ីស៊ូលើកពាន3រដូវកាល2 season មុនលើក2ពានជាប់គ្នារដូវកាលនេះគេ high player នឹងខូចគាត់ទៅខ្ទេចខណៈពេលដែលក្នុងពាក់កណ្ដាល season ដែលកំពុងតែរករាក់ទូកកំពុងតែធ្លាយហើយចង្គៀងនឹងក៏វាកំពប់ឆេះអាទូកនឹងទៀតគឺបោកស៊ីចាញ់អ្នកនរគ្នាអញ្ចឹងឥឡូវនេះគេហៅទូកជន់លើទូកបុកម្នាញ់តែម្ដងសម្រាប់ Paragon មួយយប់មួយយប់ដែល Paragon ដេកពិបាកនឹងលក់ខ្ញុំដឹងប៉ុន្តែក្នុងនាមជា founder គាត់និយាយនៅក្នុង Hyper Talk ដែរថាធ្វើចិត្តឲ្យបានពេល team ឈ្នះឬចាញ់អ្នកនរគ្នាប៉ុន្តែដូចខ្ញុំនិយាយចឹង play off មិន play off នៅសល់ឱកាសច្រើនទៅ MPL ក្រោយក្រោយទៀតប៉ុន្តែ regular season នេះធ្ងន់កកអ្នកនរអើយតោះជូនប៉ Mac និង C0 ថាបានឡោះខ្ញុំមានតែប៉ុណ្ណឹងហើយលេខ5និងលេខ6ខុសគ្នាត្រង់ថានៅពេលដែលគេធ្វើការបោះកាក់រៀងរាល់ការប្រកួតក្រុមដែលមានលំដាប់រែងនៅក្នុង regular season ខ្ពស់ជាងគឺនឹងមានការអាចរើសខាងយក first pick ឬក៏ second pick សម្រាប់ game ដែលមានលេខសេះគឺ game លេខ game 1 game 3 game 5 game 7អីណាតែអ្នកដែលមានលំដាប់ rank regular season ទៀបជាងឥឡូវឧទាហរណ៍នេះស្រាប់តែ Galaxy គាត់លេខ4គាត់ទៅ Fire Pass CFU ចឹង CFU នឹងរើសយកជាមួយនឹង first pick និង second pick នៅ game ទី1 3 5 7ហើយសល់ game 2 4 6គឺសម្រាប់team Galaxy ឧទាហរណ៍ប៉ុណ្ណឹងយល់ហើយណាហ្នឹងហើយលំដាប់ rank regular season ខុសគ្នាត្រង់ចឹងហើយនឹងលំដាប់ rank លេខ5លេខ6វាខុសគ្នាតែមកបៀកអាកន្លែងហ្នឹងទេដោយសារតែលេខ5និងលេខ6ត្រូវបានបងលេខ3បជាត្រែរ៉េលេខ3ចង់ជួបអ្នកណាលេខ3គេយកម្នាក់មួយពាក់អាវខ្មៅឈរបាំងទូទាស់គឺត្រូវតែយកម្នាក់មួយពាក់អាវខ្មៅឈរបាំងទូទាស់ហ្នឹងហើយអញ្ចឹងជាក់ស្ដែងតារាងវានឹងចេញមកបែបនេះអ្នកនរគ្នាជាមួយនឹងអ្នកលេខនេះតារាង playoff នឹងចេញមកបែបនេះអ្នកនរគ្នាតារាង playoff នឹងចេញមកបែបនេះអ្នកនរគ្នានេះ game 3 soon win Maria អរគុណបាទ is me ណាស់ខ្ញុំកពីទុកមួយសិនតារាង regular season នឹងចេញមកបែបនេះអ្នកលេខ1និងអ្នកលេខ2នឹងនៅកន្លែងនេះហើយអ្នកលេខ3និងអ្នកលេខ4នឹងនៅកន្លែងនេះអ្នកលេខ3មានសិទ្ធិរើសជួបអ្នកលេខ5ឬក៏អ្នកលេខ6បើគិតថាអ្នកលេខ6អន់ទៅអ្នកលេខ6បើគិតថាអ្នកលេខ5អន់ទៅអ្នកលេខ5ហ្នឹងហើយហើយអ្នកលេខ4គឺគាត់នៅសល់ពីអ្នកលេខ3រើសហ្នឹងគាត់អាចជួប5ដឹង6ដឹងតាមអ្នកលេខ3រើសពីហ្នឹងមែនវាយមែនប្រកួតឲ្យហើយណាគ្រាន់តែរើសឲ្យហើយអូមកថាអ្នកលេខ3រើសយកអ្នកលេខ5ហើយមែនប្រកួតឲ្យហើយបើអ្នកលេខ1រើសថាយកនៅជួលើឬក៏ជួក្រោមមែនទេណាអរេបើសិនជាមែនវាយឲ្យហើយណាគឺគ្រាន់តែរើសឲ្យហើយអញ្ចឹងម្នាក់លេខ3រើសខ្ញុំទៅថាគាត់រើសយកអ្នកលេខ6ចុះអ្នកលេខ3រើសយកអ្នកលេខ6ភ្លាមអ្នកលេខ1គេឲ្យរើសភ្លាមភ្លាមហ្មងមែនអ្នកលេខ3វាយម្នាក់លេខ6ឲ្យហើយណាណូគាត់អ្នកលេខ3រើសអ្នកលេខ6ឲ្យភ្លាមគេឲ្យអ្នកលេខ1រើសឲ្យចាំងនៅជួជាមួយនឹងអ្នកលេខ3ដែលរើសយកអ្នកលេខ6ហ្នឹងឬក៏នៅជួមួយអ្នកលេខ4ដែលរើសយកអ្នកលេខ5ហ្នឹងអូខេគេធ្វើអញ្ចឹងណាអូខេអញ្ចឹង1 2 3 4 5 6មានន័យមានន័យមានន័យលើតោះអូខេណែនេះជួយបងស្នងឡងសម្រាប់ក្រុមទាំងពីរខណៈពេលខ្ញុំមានអីនិយាយច្រើនណាស់មីឆាខ្ញុំដាក់លតកបានញ៉ាំនេះខ្ញុំចង់និយាយមានអ្នកគ្នាឲ្យបានច្រើន
ស៊ូនវិញឯពីសៃពេចអីយ៉ាសៃពេចយេលីមែនស៊ីខ្យូតអូខេណាខាប់ហាហាហ្វេនម៉េចមួយថ្ងៃមែនប្រហែលមកអឺអូនអេឡាយស្ទ្រីមខ្ញុំមានរីប្លាយតាត្រូវការនិយាយទៅគាត់រីប្លាយហ្មងបាច់ដាក់ឈ្មោះចឹងខ្ញុំបើករីប្លាយតាមើលរីប្លាយបានទេជួយរីប្លាយបានខ្ញុំបើករីប្លាយតាអត់យល់មកក្នុង Facebook រីប្លាយក៏បានលុយសតទីនៅតែអែមវិភាគដល់កបងចាំរហូតសភាពឃើញខ្ញុំឃើញខ្ញុំវិភាគយើងចូលហើយយើងយល់ហើយអ្នកគ្នាយើងយល់ហើយហេតុអីបានហ្គេមគេវាយទៅគេត្រូវការ late game របស់ demake របស់សេសលៀននិយាយទៅអ្នកដែលចង់បានចំណេះដឹងហ្គេមស្ដាប់ខ្ញុំវិភាគទៅរៀងទទួលបានចំណេះដឹងរីកចម្រើនមួយថ្ងៃ 1% អីដែរដែរចេះ40 30គុំគ្នាណាជួនកាលខ្ញុំរៀនម្នាក់គ្នាជួនកាលអ្នកគ្នារៀនវិញខ្ញុំរៀនទៅរៀនមកហ្គេម3 make win draft មិនដឹងមកពីអនាគតទៀតហ៎ជួយស្គីហ៎ game first pick win game see you soon នៅមាន chance 60 40អូចាំមែនថាអ្នកដែលនៅ first pick មានឱកាសហើយអូខេពីបងប្រុសនេះនូនុងអូខេបងប្រុសសម្រាប់ចាត់មិញឆ្លែងបងអូនទេណា playoff without see you soon will be bored and more or and no more audience ខ្ញុំឯកភាព 50% ចុះពួករសាវាអញ្ចឹងមែនអត់ហ៊ាននិយាយដល់ថា 100% ទេឯកភាពលើយបល់គាត់ថា 50% ពួកគាត់លើកពៀនពីរដូវកាល fam ប្រមោផ្ដុំផ្គុំគ្នានៅមួយគាត់អញ្ចឹងនៅពេលដែលអត់គាត់វាមិនខុសពីចំនួនអត់ IMP ទៅ playoff ទេ scantring ត្បូងត្បូងតែឥឡូវនៅស៊ូណា fan fan នៅស៊ូណា flash អស់ Simon Tucker David Bomb Lee ចឹងអឺសប្តាហ៍ទី4ទី5ពួកខ្ញុំអស់អស់ schedule អឺគេឲ្យធ្វើ caster ថ្ងៃនេះគេចែកគ្នាធ្វើហ្នឹងហើយវាពីច្រើនមកអរគុណ Shuli Singh ឯងជូលីស៊ីងឃើញថាដណេតឲ្យបងសិតតែ50 100មិនដែរឃើញបាញ់បងមារីអូនអាណៃបោកបងមែន first game 3អាចសាហាវឥឡូវទាយមើលណាគេ first pick ខ្ញុំថាស៊ូន first pick អើយ slot នេះ slot អើយ slot អើយអើយ slot slot អើយអើយ slot អ្នកនរគ្នា first game 3អាចសាហាវចែតលេនថា0 21មេលីង20ហ៎មកពី1 iPhone 20ចំក៏ឋានណាក៏ឋានណាក៏ឋានទៅណាក៏ឋានទៅណាក៏ឋានណាក៏ឋានឡាយមីងលីមែនអីចៃអេអត់អីឥឡូវខ្ញុំឆាតទៅមីងលីហ្មងកុំកុំខ្វល់មួយសំដីចាស់លានយើងនឹងទៅចែកគ្នាមកចឹងយើងមិនសូវសំពីតដល់ម្នាក់10រៀលហ្មងយើងបោគ្នាហើយមកមិនថាមីងលីត្រូវឬក៏ខ្ញុំត្រូវដល់ម្នាក់10រៀលហ្មង We are slander and comment ខ្ញុំមួយឲ្យ1សេន2 order Navi soon win ហើយ game ក្រោយហ្គេមនឹងស៊ីស៊ូនឈ្នះហើយបងប្រាប់នៅ20មីលីអូខេអរគុណកូនប្រដាទីកំសេស៊ូនវិញហើយបងអរគុណអរគុណអរគុណប្រដាអរគុណច្រើនចាំមើលស៊ូននឹងឈ្នះដែរទេអ្នកនេះអូខេណាខាប់ស៊ូនអមៃបងអូយខ្ញុំដូចអីបងខ្ញុំថាឡើងខាសខ្ញុំនឹងបដិជូនអ្នកនរគ្នាតែបើសិនញាត់ឡើងខាសទេខ្ញុំបានធ្វើតែមើលត្រាស់ហើយសម្រាយនៅអ្វីដែលមាននៅក្នុងចិត្តខ្ញុំថាខ្ញុំយល់យ៉ាងម៉េចចំពោះត្រាស់ហ្នឹងអញ្ចឹងណាហ្នឹងហើយតែខ្ញុំនិយាយត្រាស់ត្រាស់នៅពេលខ្ញុំសម្រាយត្រាស់ក៏ដាក់គុំដាក់បន្ទុកខូចគុំមានអាកំណត់កូនយើងរៀនខ្សោយមកពីគ្រូមិនកើតកូនយើងរៀនខ្លាំងមកពីពូជយើងល្អគុំមានអាកំណត់ហ្នឹងគុំមានអាកំណត់ធីមជ្រះ player ខ្លាំងធីមចាញ់ខូចមិនល្អគុំមានកំណត់ហ្នឹងណែគុំមានកំណត់ហ្នឹងឯសោះខូចគេខំផឹងណាអ្នកនេះអីមែនណាខូចគេខំផឹងណាស៊ុនវិនមារីពី14ណែតូចនៅលើ YouTube thank you so much brother hello ប្រប៉ាហើយប្រសំណារនេះគ្នាប្រដារមនីខ្ញុំ live នៅលើ YouTube ទី live Facebook ផង YouTube បង we are soon soon see soon ពីស្រីពេជ្រលុយសុត secure few katochi hello នេះគ្នាបងកថានេះចា chase parallel ដល់ល្អល្អ parallel នេះ parallel ក្រុមផ្សេងសើមើលឃើញមានក្រុមធ្លាក់មែននេះ game ចុងក្រោយហ្នឹងអ្នកដែលចាញ់គឺធ្លាក់ regular season yes អ្នកដែលចាញ់គឺធ្លាក់ regular season
Don't let soon up cause that body will be alive. អូយ៉ាសៀវកងខ្មោចងប់ទឺតខឹងជិះម៉ាក់តំណងណាប្រូទីនាំលេងល្អពេកសូនដូរ player អស់ហើយមើលមិនឃើញហ្គេមនេះក៏នេះម៉ាក់វិញ50វាពីដើរឆ្កួតអូប្រាឆ្កួតមិនសមមិញដូចជាឆ្លែងអីគេមាន50វាណែតែដួតឲ្យខ្ញុំហ្មងតែឡើយខ្ញុំមើលកន្លងនេះក៏ឲ្យសួយប្រាឆ្កួត50វាប្រូចាច់បងប្អូនគ្នានេះខ្ញុំសូន20ម៉ាក់1000ឡាស៊ីសូនឆេមពៀនមានអ្នកកសក់កោសក់ទៀតអត់ទៅឆាតសួររឌីអត់ឌីហ្វាំងច្រឡំសុំធីបត្រាហ្វិកធីបត្រាហ្វិកវាអូវាមានរបស់ច្រើនអ្នកនេះត្រូវរៀនទី1យើងដឹងជាមួយនឹងអូជុំអូខ្ញុំសេះហេរ៉ូត្រូវប្រយ័ត្នសិនវល់របស់យោហេរ៉ូត្រូវប្រយ័ត្នអរិយអាបែនទី2មិញគឺបលែនអស់ឯអ្នកនេះអាបែនទី2ខ្ញុំបើកទៅមើល live ខ្ញុំខ្លួនឯងនៅលើ YouTube ហ្នឹងយល់ហើយ